ជំរាបសួរ Hello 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 បាទខ្ញុំបាទខំពិសិដ្ឋស្ថាបនិករបស់ PM Leadership ហើយខ្ញុំគឺជាអ្នកបង្កើតកម្មវិធី YouTube 2.0 Mastery 2.0ហើយខ្ញុំគឺជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី CashFlow Club Cambodia បាទនៅពេលរាត្រីនេះដូចអ្វីដែលខ្ញុំបានសន្យាខ្ញុំធ្វើវីដេអូខ្សែវីដេអូ Live ដែលខ្ញុំនឹងនិយាយអំពីយុទ្ធសាស្ត្ររត់គេចចេញអំពីភាពក្រីក្រភាគបញ្ចប់ហើយខ្ញុំជឿជាក់ថានៅខ្សែវីដេអូនេះគឺជាខ្សែវីដេអូមួយដ៏សំខាន់សម្រាប់អស់លោកសិស្សបងប្អូនយើងសិក្សាយុទ្ធសាស្ត្រចិត្តសាស្ត្រដែលអាចជួយដល់បងប្អូនអស់លោកស្រីនៅក្នុងការបង្កើនលទ្ធភាពឬក៏បង្កើននៅទស្សនវិស័យនៅក្នុងការមើលឃើញនៅវិថីមួយដ៏ល្អប្រសើរសម្រាប់ធ្វើឲ្យជីវិតរបស់យើងប្រកបដោយភាពស្រស់ថ្លាប្រកបដោយភាពរីកចម្រើនប្រកបដោយភាពជោគជ័យបាទខ្ញុំជឿជាក់ថាខ្សែវីដេអូនេះនឹងជាចំណែកមួយដ៏សំខាន់សម្រាប់អស់លោកសិស្សបងប្អូនយើងនៅក្នុងថ្ងៃនេះហើយពិសេសនៅក្នុងឆ្នាំ2018នេះដែលធ្វើឲ្យជីវិតរបស់អស់លោកសិស្សនៅក្នុងឆ្នាំ2017បាទកាន់តែល្អប្រសើរបាទអូខេបាទដើម្បីឲ្យខ្សែវីដេអូដ៏ប្រពៃនេះមានឱកាសនៅក្នុងការទទួលបាននៅការសិក្សារៀនសូត្រពីបងប្អូនយើងឲ្យបានច្រើនច្រើនបាទខ្ញុំបានលើកទឹកចិត្តដល់អស់លោកសិស្សបងប្អូនយើងដែលបានចូលមកទស្សនានៅខ្សែវីដេអូនេះបាទសូមជួយshare បន្តទៅដល់បងប្អូនយើងផ្សេងទៀតដែលជាឱកាសអនុញ្ញាតឲ្យពួកគាត់បានសិក្សារៀនសូត្រជាមួយនឹងយើងទាំងអស់គ្នាបាទអញ្ចឹងសូមជួយបាទ share ទាំងអស់គ្នាហើយខ្ញុំក៏ដូចគ្នាដែរបាទខ្ញុំសូមធ្វើការបែងចែកនៅខ្សែវីដេអូដែលខ្ញុំកំពុងតែធ្វើនេះទៅកាន់ profile personal របស់ខ្ញុំដើម្បីជាគុណប្រយោជន៍ដល់ការសិក្សារៀនសូត្ររបស់បងប្អូនយើងបាទហើយនៅក្នុងពេលនេះដែរខ្ញុំបានលើកទឹកចិត្តហើយបងប្អូនយើងបាទសូមអ្នកស្ម័គ្រចិត្តម្នាក់បាទបងប្អូនណាដែលស្ម័គ្រចិត្តដើម្បី take note សរសេរនៅខាងក្រោមបាទ comment អ្វីដែលខ្ញុំនិយាយអូម៉ាថាខ្ញុំនឹងនិយាយចំណុចទី1ទី2ទី3តើមានអ្វីខ្លះនៅក្នុងភាគបញ្ចប់នេះអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបានមានអ្នកស្ម័គ្រចិត្តបាទមានបងប្អូនណាស្ម័គ្រចិត្តសរសេរនៅចំណុចសង្ខេបដែលខ្ញុំនិយាយនៅផ្នែកខាងក្រោមនេះបាទដើម្បីឲ្យបងប្អូនយើងផ្សេងទៀតគាត់មានឱកាសនៅក្នុងការសិក្ខាទទួលបាននៃការសង្ខេបជូនបាទអញ្ចឹងសូមអ្នកស្ម័គ្រចិត្តមួយរូបដើម្បីជួយសង្ខេបនៅអ្វីដែលខ្ញុំនិយាយនៅផ្នែកខាងក្រោមនៃខ្សែវីដេអូនេះតាមរយៈការផ្ដល់ comment បាទបាទបងប្អូនណាជាអ្នកស្ម័គ្រចិត្តបាទសូមជួយបាទ comment នៅខាងក្រោមបាទអាចនិយាយថា I ឬក៏ Yes I do បាទអញ្ចឹងសូមជួយ comment នៅខាងក្រោមបាទអ្នកណាដែលស្ម័គ្រចិត្តបាទអូខេអរគុណច្រើនសម្រាប់អ្នកដែលចូលរួមនៅក្នុងការជួយជុំជ្រែងទៅដល់ការសិក្សារៀនសូត្ររបស់បងប្អូនអស់លោកស្រីរបស់យើងបាទខ្ញុំនឹងបើកដើម្បី share បន្តទៅកាន់បងប្អូនយើងផ្សេងទៀតដែលកំពុងតែអាចនឹងមានឱកាសនៅក្នុងការទទួលបាននៅខ្សែវីដេអូ live នេះពី profile personal របស់ខ្ញុំបាទទាំង profile នៅក្នុងស្រុកក្រៅស្រុកបាទដោយសារខ្ញុំមាន profile personal មានទាំងនៅក្នុងស្រុកទៅទាំងនៅក្រៅស្រុកបាទអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យលោកសិស្សបងប្អូនយើងបាទសូមជួយចូលរួម share បាទហើយអ្នកស្ម័គ្រចិត្តបាទអ្នកស្ម័គ្រចិត្តដើម្បីចូលរួមជួយ comment បាទអូខេបាទលោកបណ្ឌិតបាទអូខេបាទអរគុណច្រើនបាទរកឃើញអ្នកស្ម័គ្រចិត្តហើយបាទអបអរសាទរបាទសូមជួយផ្ដល់បេះដូងឲ្យបាទលោកបណ្ឌិតផងបាទអរគុណច្រើនបាទ good very good បាទ very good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  បាទអរគុណច្រើនខ្ញុំធ្វើការ share បន្តបាទតិចដើម្បីឲ្យបងប្អូនយើងមានឱកាសនៅក្នុងការសិក្សារៀនសូត្រអូខេបាទហើយនៅពេលនេះសូមជួយបាទ comment នៅខាងក្រោមផងតើបងប្អូនថ្ងៃនេះបាទមានអារម្មណ៍ជានាសុខសប្បាយយ៉ាងណាដែរបាទសម្រាប់ខ្ញុំជាទូទៅពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំសប្បាយចិត្តរីករាយដោយសារតែខ្ញុំទម្លាប់នៅក្នុងការធ្វើសមាធិទម្លាប់នៅក្នុងការសិក្សារៀនសូត្រដោយសារមនុស្សយើងបើសិនជាយើងអត់បានរីចម្រើនអត់បានរៀនសូត្រពីមួយថ្ងៃទៅមួយថ្ងៃអត់បានទទួលអ្វីដែលថ្មីទេយើងមានអារម្មណ៍តប់ប្រមល់ហើយអញ្ចឹងយើងត្រូវតែសិក្សារៀនសូត្របាទហើយនៅថ្ងៃនេះគឺជាថ្ងៃមួយដែលពិសេសដែលថាថ្ងៃស្អែកគឺជាថ្ងៃទិវាបុណ្យសិទ្ធិនារីបាទបងបងប្អូនប្អូនបរោះបរោះបាទយើងត្រូវត្រៀមខ្លួនបាទមានអ្វីខ្លះដើម្បីផ្ដល់ជូនជាការលើកទឹកចិត្តដល់បងប្អូននារីមិនមែនយើងធ្វើតែថ្ងៃស្អែកទេគឺយើងធ្វើរៀងរាល់ថ្ងៃប៉ុន្តែថ្ងៃស្អែកគឺជាថ្ងៃប្រារព្ធពិធីពិសេសដើម្បីជាការរំលឹកនឹកគុណទៅដល់គុណូបការៈរបស់បាទស្ត្រីនៅទូទាំងសកលលោកបាទដែលគាត់គឺជាបិតានៃពិភពលោកបាទអញ្ចឹងសូមជួយបាទសរសេរនៅខាងក្រោម How do you feel today បាទសម្រាប់ថ្ងៃនេះខ្ញុំសប្បាយចិត្តបាទអូខេបាទសីហាបាទខ្ញុំ
Say hi, I'm happy today, bong. Ah, con tran. Chấm nốt môi đài khi nhom trang bài chạy đồng lề để thằng này cứ chưa được xa rút kích cho nhập pi pi cây cọp pi đài cả lò mà khi nhom bàn phơi chia bàn to bàn top hay bà sân cha lộ xoay bóng bồn dưỡng trang sạc xa vẽ môn môn à bọ thơ mơ bà sai vì tôi để khi nhom bàn phóc hay bì xếp à cho mơ khăn YouTube của bàn đá và bà thể nó bọt nâng để khi nhom phơi chia bàn to bàn top tạm bất tớ khi nhom ai đi dây bàn chia mà rồi dùng sạc để tôi chỉ muốn strategy để không cài rút kích cho những phía cây cỏ và tại khi ông phơi trầm nắng rồi xa khi ông miền nam tha khi ông phơi trầm nắng rồi hãy tốt ai bóng bóng dương đại quan mà chụp khi ông to liên sâu bằng thêm nơi dùng sạc clip clip và dùng sạc là o và thêm tiền và tại vậy thì khi ông bài chạy thì dùng nước cứ chiêu dùng sạc đó là o một phút đại là o xây bóng bóng dương ai dùng thật prapra rồi xa dùng sạc mua dùng luôn được khi ông bài chạy được tí ní nơi bên đi cứ chia dồn sang một chùm nôn đài cáp trên những pika sạc xa ra chưa rồi bỏ cừu thông thông rồi bỏ nhóm đại quạt bàn sầm phía chùm môi nâng bụng billionaires chùm môi nâng nặng chùm môi nâng nặng đã chụp chơi nè đã rồi lùi bàn tràn tràn su quạt thật ta quạt thừa mà thừa đường đại khác là bay quạt tụ bàn để phép chụp chơi và chân nhóm nâng thừa cả bàn trái và nhóm nâng thừa cả bàn trái nơi nơi bên đi đầm bay ở bóng ôn dương miền nọ ca nâng nông ca sạc xa liền sâu và ok are you ready? Are you ready? Okay. Bà xong chưa ready rồi hai bà xong chui comment ở khăn kram I am ready bà hãy bên những dân bàn kia chả đại hai bà xong chui xe phong bà xe mà nè mình tích tầm bây ở bóng bốn dương sinh tìm mình làm cả trong cả sạc xa riêng sâu bà Are you ready? Okay. Bà mình nè ready hai nơi bà Yes. Okay. Ở con chan bà mình nè okay. Bà ở con chan bà bông Petra và bọn đất bà em ready ok nè xem mặt trận được không ca có tra tục nơi kháng cáo bà bọn đất bà sống chui triêm luôn bà bọn đất trong focus maintain phía bên trọng nơi dụt xa rốt kích cho những bí phép cây cỏ bà dụt xa tí mùi xâm rạp phía ní cứ tí mùi bà nhưng bạn thấy nốt cứ tí mùi cứ dương trời miền positive mindset chung bố nạ miền mình đi thay dương miền phát cầm nết với chìm miến dương sầm lăng khơi phía với chìm miến là bọt nẹ miền đôi chân đập bay dương sầm lăng khơi phía với chìm miến là bọt nẹ miến dương trời sắc xa mơ nẹ na đại quạt chụp chơi miền hái quạt miền đại côn thọ miền bạc cọp đào sự chỉ và thọ miền bạc cọp đào giảm bờ miền cầm sợi thọ mua cho bạc lót đại dương ai ba trận ao tử lý đập bay dương sắc xa liên sôi bị cọt chân bà sân chỉ dương bà miền cầm nứt rồi có miền à ram và mình bình chân nơi tổng vơ là bỏ nẹ đại quạt chụp chơi này là thổ bố cứ nẹ miền lôi tràn tràn đại quạt nhưng mà khơi thảo nẹ ní miền này sàn chơi nẹ mi nẹ ní miền này sàn cho bản chất vừa dương chập đã đọ đọ clear cho ngay vì phía miền bản hay chỉ cá bất nơi về để dương khơi phụ quạt mùi dùm nôn đại quạt phơ nơi sẽ cảm phía mà dùm nôn mình thì thà sẽ cảm phía business mà dùm nôn đại dương ở sân bình chất đã về các cái dương mẹ làm đấy còn ta vay để dùng khăn được tí ní dương miên phân nát cầm nứt với chấm miên chụp bút nẹt miên đài miên cầm sợi là thò lỗ ba miên nẹt đài cọt miên mình chạm bài chạm cọt miên đào rọp rồi liền ấy đủ thế và cọt ai miên được không có bật mũi đại dương mới khơi thà cọt cứ chia cùng ru lỗ chẳng dương bằng cá nơi positive energy nơi positive mindset để ra dương tới chủng ra nơi smile trên pi viên sai trên pi bà chúng rục tro bỏ dương bà chúng rục tro bỏ dương phơi mất ao vì miền phía xa bát địa bàn đồ dương phơi sai phơi chả can chẳng dương tư bà sầm an smile chẳng rai chào dương tư cầm chặt nơi sạt lật chào chẳng nơi bên đi ở vậy đã sầm khăn chưa được sạt tì mũi đã sầm khăn một phút bà sầm đập hiện trong một chọc ní cứ dương tư chủng ra nơi phía áo với chủng miền chủng buôn đạo miền à với chủ miền chủ phú nhà miền thì tin ít đập bay chui dương ao miền cũng đặt với chủ miền chủ phú nhà miền cứ dương trời sắc xa bà sơ sơ chủ mua nhà miền na đại quát miền đại côn thổ miền đại sự chi và thổ miền đại cầm sự thổ sát sòng chẳng dương chấp làm sắc xa bị quát xa tờ quát ri ri chủ phú ẩm bơ lo bỏ quát chủ phú cá chua rum chua sừng côn bỏ quát chủ phú cá đại quát ri chủ ra bà miền mà miền chẳng dương công sầm lăng mơ nhà đại
đại dương mình bình chất dương sầm lăng mơ này nó đại còn bình chất bà ok chưa được sát tim mũi bà đã take note rồi chú take note phó bà complete bà comment đăng khăn cram đã lấy mũi bà ok chưa được sát tim pi đại nhóm ban sẵn sàng xoay nhul hay mơ khơi cứ dương sát tim pi sầm rập hiện ấy cứ dương tại bằng cao bà áp vọt nơi sầm rập hiện thì hai thà chúng ta đang phải làm thổ financial education financial intelligence bà chấm hết đăng khai ra thọ miền đây thả mình đối với mình khi ông ban chơi cho mỗi năng ôn sợi mà nè đã qua chuyện Philippines bà đã qua Mao Smart Chất nơi Isaac bà đã qua su khi ông thả ta lâu cứ chia financial planner financial advisor men gọi ấy nhưng thả no I am not a financial planner bà khi ông cứ chia financial educator bà khi ông cứ chia mà nó đã chui ao អ្នកដែលគាត់មកជួបខ្ញុំដើម្បីគាត់មានលទ្ធភាពនៅក្នុងការប្រើប្រាស់នៅគំនិតឆ្នៃប្រឌិតដើម្បីយកទៅបង្កើតលុយបាទឬក៏ប្រើប្រាស់នៅឱកាសអ្នកដតីពេលវេលាអ្នកដតីសមត្ថភាពជំនាញអ្នកដតីតាមរយៈការធ្វើការសហការយុទ្ធសាស្ត្រឆ្នះឆ្នះឆ្នះដើម្បីយើងបង្កើតលុយយើងឆ្នះបានទាំងអស់គ្នាយើងទទួលបានភាពជោគជ័យទាំងអស់គ្នាឬក៏យើងប្រើប្រាស់លុយអ្នកដតីដើម្បីយើងបង្កើតលុយបាទអញ្ចឹងបានគាត់និយាយថាអូអញ្ចឹងទេតាហើយគាត់ឆ្ងល់មួយទៀតដោយសារតែមានលោកមេធាវីម្នាក់ដែលគាត់និយាយថាបើសិនជាមានករណីលែងរះលែងលះរត់ទៅរកគាត់បាទតែបើសិនតែមានករណីក្រាន់มันចុះសម្រងគ្នាស្វាមីភរិយាចង់ត្រូវរើមានសុភមង្គលជាមួយគ្នាបាទស្រឡាញ់គ្នាបានតកូនតចៅបាទទៅបងខំពិសិដ្ឋដោយសារគាត់គឺជា life and business strategist បាទអញ្ចឹងគាត់ឆ្ងល់ទៀតគាត់ឆ្ងល់ថាMr. Kampisit, what I understood is you are like a marriage advisor. You say, no, I am not a marriage advisor. Marriage advisor, when they tell you, you can see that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  you can see life strategies. When they tell you, you can see that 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 you យុទ្ធសាស្ត្រទី2គឺយើងត្រូវមាន financial education financial intelligence ប្រមាញ់ខ្ញុំទទួលបានព័ត៌មានល្អមែនទែនដែលក្រសួងអប់រំយុវជននិងកីឡារបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងពួកគាត់កំពុងតែធ្វើការពិចារណាដើម្បីបញ្ចូលនៅចំណែកណាមួយនៃ financial education ចូលទៅក្នុងប្រព័ន្ធអប់រំរបស់យើងហើយសម្រាប់ខ្ញុំគ្រាន់តែលើកពាក្យនេះគឺខ្ញុំសប្បាយមែនទែនសប្បាយចិត្តចំពោះអនាគតរបស់ក្មួយក្មួយអនាគតទៅនៅពេលដែលគាត់ទទួលបានការអប់រំ by financial education បាទគឺល្អមែនទែនសម្រាប់ប្រជាពលរដ្ឋកម្ពុជារបស់យើងដូចនៅសិង្ហបុរីអញ្ចឹងសិង្ហបុរីនៅពេលដែលគាត់ចាប់ផ្ដើមមានបាទកាលនោះមានឋានៈខ្ពស់ខ្ពស់នៅក្នុងរដ្ឋាភិបាលរបស់សិង្ហបុរីបានចូលរួមកម្មវិធីមួយគឺឈ្មោះ Money and You នៅពេលដែលគាត់ចូលហើយគាត់ចាប់ប្រាំបែកគំនិតតទៅជាមួយនឹងការរៀបចំនៅបញ្ចូលនៅហ្គេមនៅសកម្មភាពផ្លាច់ផ្លាច់ឲ្យសិស្សនៅសិង្ហបុរីគាត់ធ្វើការវឹកហាត់អញ្ចឹងហើយបានយើងឃើញថាសិស្សនៅសិង្ហបុរីគឺគាត់ប្រកែមកគាត់ឆ្លាតគាត់រៀនលេចធ្លោជាងគេនៅលើសកលលោកបាទអញ្ចឹង financial education គឺជាចំណែកមួយដែលសំខាន់ការអប់រំចំណេះដឹងផ្នែកហិរញ្ញវត្ថុដែលយើងអាចរៀនបានគឺយើងរៀនពីអ្នកដែលគាត់ជោគជ័យស្រាប់រៀនពីអ្នកដែលគាត់មានសមត្ថភាពនៅក្នុងការប្រើប្រាស់លុយតិចបំផុតដើម្បីទទួលបានភាពជោគជ័យផ្នែកថវិកាឬក៏យើងអាចចូលរួមនៅក្នុងកម្មវិធី CashFlow Clubដែលនៅប្រជាជនកម្ពុជារបស់យើងយើងមានរូបខ្ញុំបាទជា Master Facilitator សម្រាប់ CashFlow Club ហើយនៅប្រទេសកូរ៉េបាទសម្រាប់សហគមន៍កម្ពុជាខ្មែររបស់យើងនៅទីនោះយើងមានបងអូនរចនាហើយនៅខេត្តសៀមរាបយើងមានបងអូនឆែមសំអូនបាទយើងគឺជា CashFlow Club Cambodia Alliance ដែលយើងគឺជាអ្នកជួយសម្របសម្រួលទៅដល់ការសិក្សារៀនសូត្រផ្នែក Financial Education ដែលអ្វីដែលប្លែក copy club ដតីនៅផ្នែកផ្សេងផ្សេងទៀតនៃពិភពលោកបាទក្លឹបដែលមានការទទួលស្គាល់ពី Rich Dad Asia ឬក៏ការគ្រប់គ្រងពី Rich Dad Asia មានន័យថាយើងផ្ដល់នូវការអប់រំប្រកបដោយភាពសុចរិតភាពមិនមានភាពបាទលំអៀងទៅកាន់វិស័យណាមួយឧទាហរណ៍ដូចជាយើងមិនលំអៀងទៅកាន់វិស័យ Real Estate យើងមិនលំអៀងទៅកាន់វិស័យ Stock Market យើងមិនលំអៀងទៅកាន់ Network Marketing យើងមិនលំអៀងទៅកាន់ផ្នែក Insurance ហើយយើងក៏មិនលំអៀងទៅកាន់ផ្នែក Forexអ្វីៗទាំងអស់គឺអាស្រ័យទៅលើភាពខ្លាំងរបស់បងប្អូនយើងឬក៏ក្តីស្រឡាញ់របស់បងប្អូនយើងបាទអ្នកខ្លះគាត់មករៀនហើយគាត់ត្រឡប់ទៅវិញគាត់បាទវិនិយោគផ្នែកកសិកម្មបាទ
កសិកម្មក៏ជាផ្នែកមួយនៃ real estate ដែរបាទពេលខ្លះមនុស្សមានការភ័ន្តច្រឡំពាក្យភ័ន្តច្រឡំមានន័យថានិយាយថា real estate ឬក៏អចលនទ្រព្យតើទិញលក់ដីទិញលក់ផ្ទះខុនដូអីទាំងអស់ហ្នឹងបានអចលនទ្រព្យតែគេទិញដីគេទិញយកទៅធ្វើអីបាទអញ្ចឹងមានប្អូនប្រុសមួយដែលគាត់ចូល YouTube ផងអូកម្មវិធីរបស់ខ្ញុំអញ្ចឹងឥឡូវនេះគាត់ទិញបានដី2 10ហិកតាបាទអញ្ចឹងគាត់កំពុងតែបង្កើននៅផលិតភាពការងាររបស់គាត់ផ្នែកកសិកម្មអញ្ចឹងគាត់ leverage គាត់ leverage គាត់ផ្គុំចូលគ្នារវាងវិស័យកសិកម្មបូកជាមួយនឹងផ្នែកអចលនទ្រព្យអញ្ចឹងគាត់ទិញដីគាត់ធ្វើកសិកម្មគាត់ទទួលបាននូវប្រាក់ចំណូលបាទអញ្ចឹងយុទ្ធសាស្ត្រនេះគឺជាយុទ្ធសាស្ត្រសំខាន់ដែលយើងអាចធ្វើបានតាមរយៈការអានសៀវភៅផងដែរហើយអ្វីដែលជាការលើកទឹកចិត្តបាទនៅក្នុងសៀវភៅ Why We Want You to Be Rich របស់លោក Donald Trump និងលោក Robert Kiyosaki ដែលគាត់និយាយថាក្នុងមួយថ្ងៃបាទ at least គឺយើងត្រូវចំណាយពេលវេលាបាទ15ទៅ30នាទីដើម្បីសិក្សារៀនសូត្រចំណេះដឹងផ្នែកហិរញ្ញវត្ថុបាទន័យថាយើងត្រូវដឹងពីព័ត៌មានតកតងផ្នែកហិរញ្ញវត្ថុយើងត្រូវមើលប្រតិបត្តិការផ្នែកហិរញ្ញវត្ថុយើងត្រូវចេះអានបញ្ជីករណីដែលយើងត្រូវដឹងព័ត៌មានតកតងជាមួយនឹងទំនោរទីផ្សារដំណើរការសេដ្ឋកិច្ចបាទយើងត្រូវដឹងបាទអញ្ចឹងយុទ្ធសាស្ត្រទី2គឺបង្កើនអភិវឌ្ឍនៅសមត្ថភាពចំណេះដឹងផ្នែកហិរញ្ញវត្ថុតាមរយៈការសិក្សារៀនសូត្រជាមួយនឹងមនុស្សដែលមានសមត្ថភាពមនុស្សដែលមានស្នាដៃរួចហើយជាមួយនឹងកម្មវិធី CashFlow Club ការអានសិភៅបាទទាំងអស់នេះគឺជាយុទ្ធសាស្ត្រដែលយើងអាចជួយខ្លួនឯងបានឲ្យយើងរត់គេចចេញពីភាពក្រីក្របានលឿនដោយសារតែយើងមានចំណេះដឹងផ្នែកហិរញ្ញវត្ថុបានល្អប្រសើរបាទហើយបន្តមកទៀតចំណុចទី3បាទចំណុចទី3អ្វីដែលល្អគឺសម្រាប់ខ្ញុំមើលឃើញថាយើងត្រូវមាន creative intelligence ដែលខ្ញុំបានសិក្សាពី master ម្នាក់គឺលោកមហារាជីដែលគាត់និយាយថាបើសិនជាគេសួរគាត់ថាហេតុអីបានជាប្រទេសមួយក្រីក្រហេតុអីបានជាមនុស្សម្នាក់ក្រីក្រហេតុអីបានជាសហគមន៍មួយក្រីក្រគាត់និយាយថាដោយសារតែមនុស្សមិនមានគំនិតច្នៃប្រឌិតបាទមិនមានបញ្ញាញាណបែបច្នៃប្រឌិត creative intelligence មានន័យថាបញ្ញាញាណផ្នែកច្នៃប្រឌិតបង្កើតថ្មីអញ្ចឹងនៅទីនេះដើម្បីយើងមានបញ្ញាញាណមានការបង្កើតថ្មីជាប្រចាំអ្វីដែលជាអនុសាសន៍របស់លោកមហារាជីគឺតាមរយៈការធ្វើសមាធិបាទហើយខ្ញុំជឿជាក់ខ្ញុំបន្តការធ្វើសមាធិហើយនៅទីនេះឃើញអាបងសីហាគាត់ចូលរួមនៅក្នុងការខមមិនដែរហើយបងសីហាគាត់ធ្លាប់រៀននៅសាកលវិទ្យាល័យវេតមហារាជីជាទូទៅដោយអូហ្វ្រាវីនហ្វ្រេបាទអូហ្វ្រាវីនហ្វ្រេគាត់ net worth របស់គាត់ប្រហែលជា4 billion ឥឡូវនេះប្រហែលជាបាទ3 4ពីលៀតល្បាក់ប៉ុណ្ណឹងហើយអ្នកដើម្បីជាច្រើនអ្នកទៀតរួមទាំងនាយករដ្ឋមន្ត្រីប្រទេសជប៉ុនបាទហើយនឹងតំណាងរាស្ត្រនៅប្រទេសមួយចំនួននៅសហគមន៍អឺរ៉ុបគឺគាត់ធ្វើសមាធិបាទហើយឧទាហរណ៍ដូចជាលោកឌីប៉ាចូប្រាបាទឧទាហរណ៍ដូចជាអ្នកចម្រៀងស្ត្រីឈ្មោះ Taylor Swift បាទក៏គាត់ធ្វើសមាធិដែរគឺ TM Transcendental MeditationMichael Jackson បាទហើយនឹងមានអ្នកល្បីជាច្រើនអ្នកទៀតដែលមានជាច្រើនបាទអស់លោកសិស្សបងប្អូនយើងអាចធ្វើការសិក្សាទៅហើយសូម្បីតែទូកូនល្បីល្បីមួយចំនួនក៏គាត់ធ្វើសមាធិដែរបាទអញ្ចឹងសមាធិគឺជាចំណែកមួយដែលជួយយើងឲ្យមានគំនិតច្នៃប្រឌិតបាទមនុស្សយើងនៅពេលដែលយើងមានគំនិតច្នៃប្រឌិតយើងអាចរិះរាល់គ្រប់មជ្ឈបាយយើងអត់ងងបលាដែលភាគច្រើនបងប្អូនយើងតែងតែបាទលើកយកមកនិយាយថាអូដោយសារខ្ញុំខ្វះនេះដោយសារខ្ញុំខ្វះនោះដោយសារខ្ញុំមានបញ្ហានេះបាទបញ្ហាសំខាន់គឺយើងមិនបានបង្កើតឲ្យមាននៅប្រភពគំនិតបង្កើតឲ្យមាននៅសមត្ថភាពនៅក្នុងការគិតឲ្យបានជ្រៅជ្រះទៅទៅបញ្ហាដែលយើងជួបប្រទះបាទអញ្ចឹងយុទ្ធសាស្ត្រទី3បាទទាក់ទង creative intelligence ហើយយុទ្ធសាស្ត្រទី4គឺ stop បាទstop complaining បាទឈប់រអ៊ូរទាំបាទកុំនិយាយថាអូដោយសារតែខ្ញុំរស់នៅស្រុកខ្មែរដោយសារតែឪពុកម្ដាយខ្ញុំជាអ្នកកសិករអូខេបាទឡប់មកវិញបាទអ៊ីនធឺណិតមានបញ្ហាអញ្ចឹងយុទ្ធសាស្ត្របន្ទាប់យុទ្ធសាស្ត្រទី4គឺបាទបញ្ឈប់ការរអ៊ូរទាំបាទ
បញ្ឈប់ការរអ៊ូរទាំបញ្ឈប់ការនិយាយដោះសាបាទឈប់បាទឈប់ឈប់រអ៊ូរទាំឈប់ដោះសាបាទមានន័យថាអូខ្ញុំរៀនអត់ប៉ាកែដោយសារតែខ្ញុំញ៉ាំអត់គ្រប់គ្រាន់ដោយសារតែខ្ញុំខ្វះទឹកដោះឬក៏យ៉ាងម៉េចបាទយើងត្រូវឈប់និយាយដោះសាឈប់ complain បាទឈប់រអ៊ូរទាំចាំមានន័យថាពីឥឡូវទៅគឺយើងត្រូវមានទំនួលខុសត្រូវមួយច្បាស់លាស់បាទហើយបន្តមកទៀតបាទបន្តមកទៀតគឺយើងត្រូវមានទម្លាប់នៅក្នុងការជួយអ្នកដទៃបាទចាចំណុចទី5បាទដើម្បីយើងក្លាយជាអ្នកជោគជ័យអ្នកមានបានគឺយើងត្រូវជួយអ្នកដទៃបាទការជួយអ្នកដទៃគឺជារឿងសំខាន់បំផុតដែលសូម្បីតែពួកខ្ញុំនៅក្នុង CashFlow Club Cambodia បាទសូមអនុញ្ញាតខ្ញុំយកសុភើមួយដើម្បីបង្ហាញបាទបាទសូមអធិស្ឋានបាទអាចទៅមើលបន្តកុំតាខ្ញុំទៅដឹងបាទបាទសម្រាប់អ្នកដែលគាត់ជាអ្នកសម្របសម្រួលកម្មវិធី CashFlow Club ជាទូទៅនៅទូទាំងសកលលោកអ្នកដែលបង្វឹកអ្នកដែលសម្របសម្រួល CashFlow យើងរៀនកម្មវិធីនេះគឺ Teach to Be Rich បាទ Teach to Be Rich គឺជាបាទកម្មវិធីបណ្ដុះបណ្ដាលសម្រាប់ Facilitator របស់ CashFlow Club បាទអញ្ចឹងបរិបទនៃការសិក្សាស្វែងយល់ដើម្បីយើងคลายខ្លួនទៅជាអ្នកមានទ្រព្យនៅក្នុងបរិបទរបស់ Rich Dad Company គាត់និយាយថា If you want to be rich teach other people to become rich បាទ rich នៅពេលនេះគឺយើងពោពេញទៅដោយអំពើល្អបាទពោពេញទៅដោយចិត្តដែលចង់ជួយអ្នកដទៃបាទនោះហើយគឺជាអ្វីមួយដែលជួយយើងឲ្យមានអំណរសាទររីករាយចំពោះការជួយអ្នកដទៃសម្រាប់ខ្ញុំ Cashflow Club គឺជាទម្រង់មួយនៃការទំនួលខុសត្រូវសង្គមមានន័យថាអ្វីដែលខ្ញុំធ្វើនៅកម្មវិធី Cashflow Club បាទអស់លោកសិស្សបងប្អូនអាចពិចារណាមើលតម្លៃដែលយើងធ្លាប់យកពីមុនមកគឺយើងយក $12 $12ហើយយើងទៅសន្តាគារបាទនៅពេលនោះយើងយកប្រភពចំណូលផ្សេងទៀតយកមកទុកបន្ទាប់មកយើងតម្លើង $15បាទ $15ដោយសារសន្តាគារពីមួយពេលទៅទៅវាឡើងថ្លៃរហូតបាទហើយបន្តមកទៀតឥឡូវនេះយើងឡើង $18ដោយសារតែចំនួនបងប្អូនចូលរួមច្រើនអញ្ចឹងធ្វើឲ្យតម្លៃបន្ទប់ដែលយើងជួលសម្រាប់ការផ្ដល់ឬការសម្របសម្រួល cash flow ក៏ឡើងថ្លៃបាទបន្ទប់ធំវាថ្លៃជាងមុនបាទអញ្ចឹងយើងយក $18ប៉ុន្តែអ្វីដែលយើងមើលឃើញថាកម្មវិធី cash flow club ក៏មិនមែនជាកម្មវិធីមួយដែលយើង build wealth ផ្ទាល់មានន័យថាយើងមិនមែនធ្វើកម្មវិធីនឹងខ្លាចជាអ្នកមានចេញពីកម្មវិធីនឹងទេអ្វីដែលសំខាន់គឺយើងអានឡោមទៅតាមគោលការណ៍នៅក្នុងសភើនេះនៅក្នុង cost teach to be rich គឺយើងបង្រៀនអ្នកដទៃឲ្យខ្លាំងជាអ្នកមានបន្ទាប់មកយើងមាននៅអំណរសាទរចំពោះភាពជោគជ័យអ្នកដទៃដោយប្អូនប្រុសមកពីកប៉ាល់ទៅពេលដែលគាត់រៀន cash flow បាន2 cost បាទគាត់ត្រឡប់ទៅវិញគាត់បើកសន្តាគារឲ្យអត់អស់លុយខ្លួនឯងបាទមានប្អូនប្រុសម្នាក់ដែលគាត់ទុកឡានចោលហើយនៅពេលដែលគាត់ចូល cash flow គាត់យកឡានមកគាត់ទៅដាក់ជួលបានមួយខែបាទ$300ហើយមានបងស្រីមួយដែលគាត់បានមានដីនៅក្នុងទីក្រុងភ្នំពេញហើយនៅខេត្តផ្សេងៗគាត់មានដីច្រើនកន្លែងទៅពេលគាត់ចូល cash flow គាត់មានអារម្មណ៍ថាអូដីគាត់ទុកចោលតាំងពី98លោដល់ឥឡូវគាត់ដាក់ផ្លាកជួលអញ្ចឹងគាត់ចាប់ផ្ដើមធ្វើការសិក្សាស្វែងយល់អំពីវិធីសាស្ត្រយុទ្ធសាស្ត្រនៅក្នុងការបំលែងទ្រព្យអសកម្មនៅទ្រព្យដែលគាត់ដេកស្ងៀមបាទទ្រព្យកំជិលឲ្យខ្លះទៅជាទ្រព្យសកម្មបាទឧទាហរណ៍ដូចជាដីឧទាហរណ៍ដូចជារបស់មួយចំនួនដែលយើងយកទិញមកហើយចំណាយលុយបាទសូម្បីតែមាសពេជ្រអីហ្នឹងសម្រាប់ខ្ញុំគឺជាទ្រព្យកំជិលបាទនៅពេលដែលយើងទុកចោលទិញមកដូចភរិយារបស់ខ្ញុំគាត់ពីមុនគាត់ចូលចិត្តមាសតែឥឡូវគាត់ថាអូគាត់ចាប់ផ្ដើមបដូរយុទ្ធសាស្ត្រហើយអញ្ចឹងគាត់ធ្វើម៉េចកុំប្រមូលទ្រព្យកំជិលច្រើនពេកហើយពេលខ្លះខ្ញុំនិយាយទៅគាត់ថាអាហ្នឹងគឺជាយុទ្ធសាស្ត្រនៅក្នុងការ protection តែនៅពេលឥឡូវគាត់ចាប់ផ្ដើមសិក្សាស្វែងយល់អំពី wealth building strategy គាត់ចាប់ផ្ដើមរៀនរកមធ្យោបាយថ្មីថ្មីតាមរយៈការសិក្សាពីបាទ coach ម្នាក់ដែលនៅពេលបច្ចុប្បន្នគាត់ជាគ្រូបង្វឹកផ្នែក business ប៉ុន្តែគាត់មានក្រុមហ៊ុនរហូតដល់80ក្រុមហ៊ុនបាទតាមរយៈការជួយមនុស្សជាច្រើនឲ្យមានភាពជោគជ័យអញ្ចឹងក៏គាត់កាន់តែជោគជ័យទៅហើយដូចនៅពេលបច្ចុប្បន្នអ្វីដែលខ្ញុំមើលឃើញខ្ញុំចាប់ផ្ដើមជឿសម្ដីរបស់គ្រូធំរបស់ខ្ញុំលោក Bellum Tan គាត់និយាយថានៅក្នុងជីវិតសម្រាប់គាត់អ្វីដែលងាយស្រួលបំផុតគឺរកលុយបាទខ្ញុំថាហេតុអីបានជា Master និយាយចឹងខ្ញុំពិបាកចង់ងាប់ហើយបាទតាំងពីឆ្នាំ2013 2014ជួបគាត់2012នៅពេលហ្នឹងយើង
dương chụp bài hai chữ trang ở trang pipon đọc mùi và pe khác dương ở miền lùi bọc lại te và pe khác nhóm tự và tay mà lấy pe gì bọc nhóm có tê vì vì sọc mai tới tha o dương phát lùi và ấy chân tới đó pe để dương bọc lại te lại ấy là pe nó chua quạp chuôn con dây tha khăn ông phép chưa bẩn nốt ở vây để nghe số một phật sản phẩm con cứ đau lùi và ở vây để bảo vã cứ tẹo tàu cho bôi nên cá tốt ở râm mình ao nhằm nơi là bỏ mà chúng nó đã thuở còn lại một lộ và chẳng đôi chân về để con đa từ nào bỏ nà vì bởi tay mối từ bởi tay mối cứ con nhằm mà hộp chẳng ngàn chân thuở còn lại một lộ lại ở chân tay và chẳng ở vây để dùng khăn và bảo phốt cứ ca thay tổng sổ phiệp và xâm rạp nạng miên xâm rạp nạng chỗ chi chân ở vây đài nhóm bài chạy này tí ní cứ chi cho nó xa để nhóm liên bàn bị phụ còn ok chân bọn to này không ca chui nè đợt tí bà nè sau không ai bao dương chưa được xa này không ca chui nè đợt tí miền tràn dương ai chui để khôn ai gặp bán bà từ tam là thực hiện dương ai chui bán xong bây ta khơi dụng hơi mùi lọ bà hậu mà tha khơi dụng hơi mùi lọ chân dương thọp án đối dụng hơi nhóm chế bà journey to success khởi thà ô nó về đã an hay là ô nhưng ai nó an là tây anh có chơi ca chui là tây đây rồi có những an hay những khai pram là tây có miền chậm này mỗi ngày ca chui là tây đây hay có nhóm xôm chụp đẹp chia phò miền phong đá thà nó về ba chấm bón chơi đi thu success nhưng cái vùng tây chập đan xe mà các ba tiết phần tây sầm rạp hạ cấn đừng mà trả chịu cam khnạt tàu đài nó sọc mai bò dưới nhóm cái vùng tây bà nai nom bong bong đại quan miền phía trung chi được không ca chấp đạo chi vực cam đầm bay quan châu rùm được không ca sự xế quan miền phía là bay được thân an tra chiết chung môi nâng crom nhà nhật bản nâng napoleon hill foundation và chẳng nhom miền sừng khâm nhàng mật mòn tha sập hư đại dương nâng cầm bông từ chấp đạo sự xế ní nâng lục đại tràn chỉ kê nâng amazon và ta ở vậy đại sầm khăn cứ thưa ao dương nông niệm dương chỉ khăm ái chấp đạo miền chung môi bỏ sầm lấy nơi cha an tra chiết và hãy nhớ sự không tha miền bom bom dương đã quạt bom bom đã quạt chia sẻ cơn nơi sọc mai bom dương quạt đang châu rùm được ca sợ xế bà mà nẹp phải chia đọc tầm bò chiến đầm bay châu rùm ao dịch phơi bàn phải chia pi rồi tầm bay rồi tầm bò hay nẹp cục cầu cầm râu nâng tiền sao cứ quạt lọp chui thôi ao dịch phơi luộc đặt chân những cái amazon bà chỉ tràn các bạn quạt cứ chia nẹp nghe chui nè để pon đầm bay ao sụp hơi can tài miền phía là bay và thòm đá được phê là sụp hơi là bay mà nó còn là bay là bay và được xa mà nó chỉ là xây sụp hơi được phê là sụp hơi là bay và mà nó là bay chân chui nè là tây miền thủ đông trán những ai smart chân ở tam ong cà những ai smart chân nơi Isaac và những ai smart chân nơi JCI và nhóm mơ khơi sầm ram nhóm đời xa nhóm mơ khơi thủ đông này ca chui miền trán bà có lo máu tam với nhóm riêng nơi có chia lái nhóm mặt chất được nông ca châu bà bỏ pra ở cụ bà nhóm bỏ pra tăng với trăm tỷ pi là hồi đó trăm tỷ buồn bà nơi có chia lái về mà là gì đời xa tại nơi tin nút bà miền cụ bỏ tê màu chui bằng hạt trả ấn hay bê khá nơi không bỏ tốt miền mật phẹt khá quạt miền cầm đất phía xa ông lê mũi miền cầm nọt bà chân nhóm là nơi châu một thả riết rồi hãy kiếm chọc đàn chui bỏ pra hãy kiếm mẹ rõm tha nơi bê được nhóm đạp phía xa ông lê nhóm dây phía xa khám ái, nhóm sắp đắp khám ái, nhóm dây phía xa ông lấy và chúng ta đang một nhóm chấp đá một cao là ở trẻ sát đáy nhập về để nhóm riêng nơi sẽ có chí lấy nhập về đài nhóm bà lông chú mùi nâng cừu khám ái và sát sát ra chá khám ái dự tư tớ phần tục nhóm khu vô phót ấy một bây cả là và ta bởi nhóm bà lông chú mùi nâng cừu bỏ tế ở đây xa nhóm chô chật cực chô chật thua ca sát sát ra chết nhóm khu vô bàn lâu tớ đọc phần tục đọc và chân nhóm mẹ làm thay nhập về để nhóm chơ chùi bỏ prai bà khu vô ái càng thể chạy đậm càng tới bài công nhân càng là tràn và hay miền ca miền tụng nô khó tới khu phố chiến dân đừng coi riêng thỏa mà đà bản chân tụng rung này ca chú cứ chưa rừng đã sống khăn và hãy xảy ra bóng bóng dưới nhóm lực thực chất ao cho rùm sẽ một hiệp ông ca thân ông đã chiến và đại quạt miền ở cả nơi không ca bắt đầu chú nơi ca to chú học nê rồi viên bóng bóng dưới nơi sọc mai bóng bóng dưới nơi bật tếp xe tiết tại sao mà núp miền tè tè mùi gì tè dưới chú mô thả bị phục lâu chẳng dương rùm đầm bồ thầm mối dương trời chết chui cái này chẳng là sọc khoai nằm về vài chế bón dương miên ông ca mình mẹ đọc tham bà vì ba mà chân nôn dương miên cho nó dù chân dương miên Isaac dương miên JCI bà hay bê khác với dương ai chui tam giả ca sẵn mạ chất nơi khăn ông khổng hôn xem phong đai ông mà thật đôi cả lò máu nơi bê vài chế bón nơi khăn ông phía ông lưu xin bác bộ nhóm chỉ tu tới miên bà ôn đã chia đi sật màu bì PNC
បាទគាត់មកស្ម័គ្រចិត្តរយៈពេល3ខែបាទ3ខែដល់4ខែគាត់មកសរសេរសភៅសរសេររបាយការណ៍ដើម្បីបញ្ចប់ការសិក្សារបស់គាត់បាទគាត់ជួយខ្ញុំខ្ញុំជួយគាត់បាទគាត់រៀនបានចំណេះដឹងជ្រៅជ្រះរួចហើយគាត់ត្រឡប់ចេញពីកន្លែងពួកខ្ញុំគាត់ទៅបានប្រាក់ខែច្រើនបាទដោយសារនៅពេលដែលគាត់មកគាត់រៀនបានច្រើនអញ្ចឹងអ្វីដែលសំខាន់ដើម្បីយើងរត់គេចចេញអំពីភាពក្រីក្រគឺយើងត្រូវជួយអ្នកដទៃឲ្យបានច្រើនបាទទម្រង់នៃការជួយមានច្រើនណាស់បាទច្រើនមែនទែនហើយនៅពេលដែលយើងនិយាយអំពីការជួយមិនមែនតែរឿងលុយទេគឺកម្លាំងពេលវេលាសមត្ថភាពជំនាញយ៉ាងហោចណាស់បាទយ៉ាងហោចណាស់យើងត្រូវរិះរកមធ្យោបាយអ្វីមួយដើម្បីយើងជួយអ្នកដទៃបាទទោះបីធ្វើអីក៏ដោយគឺយើងត្រូវជួយអ្នកដទៃនោះហើយគឺជាអ្វីមួយដែលខ្ញុំបានរៀនពីកម្មវិធីមួយ The Millionaire Mind Intensive បាទផ្នត់គំនិតសទ្ធិដែលខ្ញុំទៅរៀនបានខ្ញុំចូលបាន3 4ដងបាទខ្ញុំឆ្លងកម្មវិធីហ្នឹងហើយខ្ញុំប្រហែលជាខ្ញុំកំពុងតែរៀបចំយុទ្ធសាស្ត្រដើម្បីនាំកម្មវិធីនឹងមកស្រុកខ្មែរប៉ុន្តែដោយសារ investment ធំinvestment 20ម៉ឺនដុល្លារដើម្បី run កម្មវិធីនឹងរយៈពេល3យប់3ថ្ងៃប៉ុន្តែដោយសារតែទឹកចិត្តស្រឡាញ់នៅក្នុងការសិក្សារៀនសូត្រហើយស្រឡាញ់ភាពជោគជ័យរបស់បងប្អូនពិសេសនៅក្នុងប្រជាជនកម្ពុជារបស់យើងដោយសារសម្លឹងឃើញបាទអ្នកនៅថៃអ្នកនៅវៀតណាមអ្នកនៅម៉ាឡេសិង្ហបុរីនិងនៅប្រទេសផ្សេងៗទៀតនៅពេលដែលមានកម្មវិធីល្អៗអញ្ចឹងបាទគំនិតរបស់គាត់ឆ្នៃប្រឌិតច្រើនភាពជោគជ័យរបស់គាត់ច្រើនផ្នែករាយវត្ថុគាត់ជួយសង្គមបានច្រើនចឹងខ្ញុំពេញចិត្តនៅក្នុងការយកកម្មវិធីនឹងមកចឹងពួកខ្ញុំកំពុងតែរៀបចំយុទ្ធសាស្ត្រដើម្បីយកកម្មវិធីនឹងមកបាទចំណាយសម្រាប់រៀបចំកម្មវិធីនឹងគឺ20ម៉ឺនដុល្លារដើម្បីរៀបចំ3ថ្ងៃអញ្ចឹងវាជា challenge របស់ពួកខ្ញុំមួយដែរដែលបាទកម្មវិធីមួយអស់ផ្ទះ2បាទអញ្ចឹងមិនមែនជារឿងធម្មតាទេបាទអញ្ចឹងហើយកម្មវិធីជាច្រើនដែលខ្ញុំធ្វើគឺធ្វើដើម្បីចូលរួមចំណាយនៅក្នុងការជួយប្រទេសជាតិរបស់យើងដោយសារតែខ្ញុំសួរសំណួរថាតើខ្ញុំធ្វើយ៉ាងម៉េចដើម្បីខ្ញុំរស់បាន1000ឆ្នាំបាទ1000ឆ្នាំនៅពេលហ្នឹងមិនមែនមានន័យថាខ្ញុំមានអាយុកាយរបស់ខ្ញុំខ្ញុំរស់នៅ10000ឆ្នាំ1000ឆ្នាំ1000ឆ្នាំរហូតដល់1000ឆ្នាំមិនមែនទេមានន័យថាបើសិនជាខ្ញុំជ្រើសរើសវិធីដ៏តូចបាទជាមនុស្សដ៏តូចល្អិតមួយដែលមិនព្រមធ្វើកិច្ចការធំដុំមិនព្រមជួយអ្នកដទៃមកជីវិតរបស់ខ្ញុំឆ្លាប់ទៅវិញខ្ញុំជួយបានមនុស្ស4 5នាក់ប៉ុន្តែនៅពេលនេះខ្ញុំមើលទៅគឺមនុស្សរាប់ពាន់អ្នកដែលខ្ញុំបានជួយអញ្ចឹងបើសិនជាមនុស្សម្នាក់បាទជួយបានមនុស្សតែ4 10នាក់ឬក៏សូម្បីតែក្រុមគ្រួសារមួយជួយមិនបានអញ្ចឹងធៀបជាមួយនឹងអ្នកផ្សេងទៀតដែលក្នុងមួយជីវិតរបស់គាត់គាត់ជួយបានរាប់ម៉ឺននាក់ដូចធូនីរ៉ូប៊ីនបាទជួយបានរាប់លាននាក់បាទអញ្ចឹងធៀបទៅស្មើជាមួយនឹងជីវិតអ្នកផ្សេងទៀតបាទរាប់ពាន់នាក់បាទនោះហើយអ្វីដែលខ្ញុំចង់និយាយបាទមិនមែនមានន័យថាអូចង់ជីវិតអមតៈបាទមែនទេបាទមែនចឹងទេឧទាហរណ៍ដូចជា billionaire billionaire មានន័យថាបើសិនជាយើងរកលុយបានមួយថ្ងៃ1000ដុល្លារដើម្បីយើងរកបាន1000លានយើងត្រូវចំណាយពេលវេលា2900ឆ្នាំបាទមានន័យថាមួយថ្ងៃ1000ដុល្លារបើសិនជាយើងរកបានតែ1000រៀងរាល់ថ្ងៃ1000ដុល្លារ1000ដុល្លារ1000ដុល្លារតើយើងរស់នៅបាន2900ឆ្នាំចឹងដោយគ្រូខ្ញុំម្នាក់ដែលខ្ញុំរៀនសូត្រជាមួយគាត់រាល់ថ្ងៃហ្នឹងបាទគាត់ធ្លាប់រកបានច្រើនបំផុតគឺរហូតដល់1000លានបាទហើយនៅពេលបច្ចុប្បន្នគាត់ធ្វើដូចខ្ញុំដោយសារគាត់មើលឃើញថាសម្រាប់គាត់លុយសំខាន់បាទលុយពិតជាសំខាន់ប៉ុន្តែអ្វីដែលសំខាន់ជាងលុយគឺជួយមនុស្សឲ្យបានទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនទទួលបានភាពជោគជ័យចឹងគាត់សម្រេចចិត្តក្រុមហ៊ុនគាត់បាទឲ្យអ្នកដទៃគ្រប់គ្រងបាទ real estate របស់គាត់ឲ្យអ្នកដទៃគ្រប់គ្រងចឹងគាត់ចាប់ផ្ដើមធ្វើជា coach ក្នុងមួយឆ្នាំគាត់ដើរបង្រៀនគេសរុបទៅក្នុងមួយឆ្នាំជិត400 course បាទសួរថាគាត់ហត់ទេបាទគាត់ហត់ផ្លូវកាយគាត់ហត់ប៉ុន្តែកម្លាំងចិត្តឃើញអ្នកដទៃរីកចម្រើនឃើញមនុស្សដែលគាត់ជួយលូតលាស់បាទទទួលបានភាពជោគជ័យគាត់សប្បាយចិត្តបាទហើយខ្ញុំទទួលអារម្មណ៍បែបហ្នឹងខ្ញុំទទួលអារម្មណ៍បែបហ្នឹងមិនមែនដោយសារខ្ញុំមើលអ្នកដទៃទេគឺដោយសារតែបេះដូងរបស់ខ្ញុំទទួលអារម្មណ៍បែបហ្នឹងដោយសារតែខ្ញុំមើលឃើញបងប្អូនដែលគាត់សិក្សារៀនសូត្រជាមួយខ្ញុំគាត់ជោគជ័យខ្ញុំមានអារម្មណ៍សប្បាយរំភើបរីករាយបាទធ្វើឲ្យខ្ញុំមិនមានការនឿយហត់បាទពីមួយពេលទៅពេលដូច YouTube បងអូខ្ញុំធ្វើតាំងពីម៉ោង8ព្រឹករហូតដល់ម៉ោង1យប់បាទហើយធ្លាប់ធ្វើកម្មវិធីកន្លងមកនៅសន្តាគារ Intercon បាទជាមួយនឹងគ្រូរបស់ខ្ញុំផ្នែក Real Estate មកពីសិង្ហមកពីសហរដ្ឋអាមេរិកនិងសិង្ហបុរីយើងធ្លាប់ធ្វើបាទរហូតដល់ម៉ោង3ព្រឹកបាទនៅស្រុកខ្មែរប៉ុន្តែមនុស្សតិចណាស់ដែលដឹងពីកម្មវិធីដែរថាយើងធ្លាប់រៀបចំបាទអូខេបាទយុទ្ធសាស្ត្របន្ទាប់បាទយុទ្ធសាស្ត្របន្ទាប់ពីយើងជួយអ្នកដតីហើយបាទ
យុទ្ធសាស្ត្រចុងក្រោយបាទមានជាច្រើនទៀតដែលខ្ញុំបានជម្រាបជូនប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យអស់លោកសិស្សបងប្អូនយើងចូលរួមជួបខ្ញុំនៅក្នុងកម្មវិធីជាបន្តបន្តពិសេសជួបផ្ទាល់បាទជាមួយនឹង YouTube ផានអូហើយទីទៀតខ្ញុំនឹងនិយាយអំពីបាទយុទ្ធសាស្ត្រចុងក្រោយសម្រាប់ភាគនេះសម្រាប់ភាគបញ្ចប់បាទដែលជាយុទ្ធសាស្ត្រមួយដែលលោក Tony Robbins គាត់បានទៅសម្ភាសជាមួយនឹងអ្នកដែលគាត់ខ្លាចជា billionaires គាត់សួរថាតើសពថ្ងៃលោកគាត់ថាភាពជោគជ័យរបស់លោកនៅត្រង់ណាពាក្យថាមានរបស់លោកនឹងគឺនៅត្រង់ណាពាក្យថាជោគជ័យពាក្យថាសុភមង្គលនឹងគឺកើតចេញអំពីអីគេលុយមានមិត្តភក្តិច្រើនមានការគោរពរាប់អានច្រើនឬក៏អ្វីបាទអញ្ចឹងគាត់ក៏បានឆ្លើយតបទៅកាន់លោក Tony Robbins ហើយខ្ញុំនឹងនិយាយនៅអ្វីដែលគាត់ឆ្លើយតបមុនពេលខ្ញុំជួបអ្នកឧបត្ថម្ភកម្មវិធីតិចសិនបាទអញ្ចឹងសម្រាប់អស់លោកសិស្សបងប្អូនយើងដែលកំពុងតែទស្សនានៅពេលនេះបាទមានបំណងនៅក្នុងការចង់រៀបចំផែនទីជីវិតបាទរៀបចំនៅគោលដៅជីវិតឲ្យបានច្បាស់លាស់កំណត់នៅវាសនាផ្នែកហិរញ្ញវត្ថុវាសនាផ្នែកបាទអាជីវកម្មក៏ដូចជាការធ្វើវិនិយោគឬក៏ដោយបងដែលគាត់នៅធនាគារមួយបាទធនាគារមួយសូមមិនបញ្ចេញឈ្មោះធនាគារមួយធំដែលគាត់ចូល YouTube ផងអូគឺគោលដៅសំខាន់របស់គាត់គឺចង់ទទួលបាននៅ good performance នៅក្នុងក្រុមហ៊ុនរបស់គាត់ចង់បានការឡើងតំណែងអញ្ចឹងគាត់ចូលហើយគាត់ទទួលបាននៅគោលដៅរបស់គាត់បាទជាក់ស្ដែងមានបងប្អូនយើងផ្សេងទៀតដែលគាត់ចូលហើយគាត់ចង់ទទួលបាននៅការឡើងតំណែងគាត់ទទួលបាននៅការឡើងតំណែងហើយមានបងប្អូនយើងដែលគាត់ជាសិស្សបាទគាត់ជាសិស្សតាំងពីឆ្នាំ2014នៅពេលដែលគាត់ចូល YouTube Point O រួចហើយនៅពេលបច្ចុប្បន្នគាត់គឺជាសហគ្រិនបាទគាត់បើក business ខ្លួនឯងហើយមានបងប្អូនយើងដែលគាត់ចាប់ផ្ដើម business ថ្មីថ្មីបាទចាប់ផ្ដើម business ថ្មីថ្មីនៅពេលនោះបន្ទាប់ពីគាត់ចូល YouTube Point O នៅឆ្នាំ2014នៅពេលបច្ចុប្បន្នគាត់គឺជាប្រធានរបស់ BNI Chapter មួយនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបាទអញ្ចឹងបើសិនយើងចង់ទទួលបានការផ្លាស់ប្ដូរទទួលបាននូវភាពរីចម្រើនខ្ញុំលើកទឹកចិត្តឲ្យចាប់យកឱកាសដ៏ល្អនេះគឺនៅថ្ងៃទី26ខែ3ខ្ញុំនឹងមានកម្មវិធីមួយគឺឈ្មោះថា YouTube Point O បាទតពិត YouTube Point O គឺជាកម្មវិធីមួយដែលជួយយើងឲ្យយើងរៀបចំផែនទីរៀបចំប្លង់នៅជីវិតដូចអ្នកសាងសង់ផ្ទះមុនពេលគាត់សាងសង់គឺគាត់ត្រូវរៀបចំគូប្លង់សិនបាទហើយមនុស្សយើងពេលខ្លះយើងភ្លេចគិតនៅសុភាសិតខ្មែរយើងដែលនិយាយថាគិតឲ្យចាំគូបាទចឹងពេលខ្លះយើងធ្វើរួចហើយបានយើងគូថាយើងគិតតាមក្រោយបាទអញ្ចឹងនៅទីនេះអ្វីដែលសំខាន់គឺយើងត្រូវរៀបចំកំណត់នៅផែនទីនៅផ្លូវនៅវិថីជីវិតរបស់យើងមុនពេលយើងដើរបាទដូច្នេះយើងទទួលបាននូវភាពជោគជ័យលឿនទៅតាមបំណងប៉ុមប្រាថ្នារបស់យើងហើយសម្រាប់ដើម្បីប្រពន្ធនៅកម្មវិធីចូលរួមអបអរសាទរកម្មវិធីទិវាសិទ្ធិអន្តរជាតិយើងផ្ដល់ជូននៅការ discount ដ៏ពិសេសសម្រាប់អស់លោកសិស្សបងប្អូនយើងដើម្បីចូលរួមនៅក្នុងកម្មវិធី YouTube Point O ហើយសម្រាប់ខ្ញុំសប្បាយរីករាយដោយសារតែមានបងប្អូនយើងមកពីសហរដ្ឋអាមេរិកបាទគាត់សុខចិត្តជាហោះមកមានបងប្អូនយើងមកពីកូរ៉េមកពីថៃមកពីឡាវមកពីផ្សេងៗទៀតហើយបងប្អូនយើងមកពីខេត្តអ្វីដែលល្អគឺថានៅក្នុង YouTube Point O សិភៅ YouTube Point O របស់យើងបានបកប្រែជាភាសាខ្មែរហើយដូចខ្ញុំបានធ្វើវីដេអូកាលពីល្ងាចមិញអញ្ចឹងបងប្អូនអត់ចេះភាសាអង់គ្លេសក៏អាចចូលសិក្សារៀនសូត្របានដែរហើយនៅក្នុងកម្មវិធីនេះទៀតសោតខ្ញុំជាខ្មែរខ្ញុំនិយាយភាសាខ្មែរបាទអញ្ចឹងយើងទាំងអស់គ្នាយើងអាចសិក្សារៀនសូត្របានទាំងអស់គ្នាហើយយើងទទួលបាននូវការ discount មុនពេលថ្ងៃទី8ខែមីនាបាទអញ្ចឹងថ្ងៃស្អែកនៅសប្តាហ៍ក្រោយទៀតអស់លោកសិស្សបងប្អូនយើងអាចចាប់យកឱកាសនឹងបានហើយពិសេសសម្រាប់ couples បាទសម្រាប់ស្វាមីភរិយាគឺជាឱកាសមួយដ៏ល្អដែលអស់លោកសិស្សបងប្អូនយើងអាចចូលរួមបាទជាគូដើម្បីមានឱកាសក្នុងការសិក្សារៀនសូត្រនៅក្នុងកម្មវិធីដ៏ប្រចាំប្រចាំនេះបាទ Are you ready for the last strategy? Okay, strategy ចុងក្រោយគឺ gratitude បាទ gratitude គឺការសាទរការអំណរអរគុណឬក៏រីករាយជាមួយនឹងអ្វីដែលយើងទទួលបានអ្វីដែលយើងមាន gratitude សម្រាប់ខ្ញុំគឺជាចំណែកមួយនៃការធ្វើសមាធិដោយសារតែខ្ញុំផ្គុំចូលគ្នានៅ gratitude បូករួមជាមួយនឹងការធ្វើសមាធិ gratitude មានន័យថាជាដំណើរផ្លូវជីវិតដែលយើងសាទររីករាយដឹងគុណនៅអ្វីដែលយើងទទួលបានដឹងគុណនៅមនុស្សដែលជួយយើងបាទ
ស្ទើរតែទាំងអស់នៃទ្រព្យសម្បត្តិរបស់គាត់ដើម្បីជួយសង្គមឧទាហរណ៍ដូចជាលោក Schefren បាទ Schefren មនុស្សភាគច្រើនអាចដែរស្គាល់គាត់ទេគាត់មានលុយដែលគាត់ចូលបរិច្ចាគនៅក្នុងអង្គការទាំង UN ទាំង World Vision ទាំងអង្គការធំធំជាច្រើនសរុបទៅប្រហែលជិត10 billion ដែលគេចាត់ទុកជា the silent billionaire ឬក៏ the silent hero បាទគាត់គឺជាវីរជនដែលកម្បាំងមុខគាត់ធ្វើបុណ្យគាត់ធ្វើទានគាត់ចូលរួមជួយសង្គមគាត់ឲ្យលុយទៅ UN គាត់ឲ្យលុយទៅអង្គការធំធំប៉ុន្តែគាត់ហាមគេបាទមិនឲ្យបង្ហាញឈ្មោះថាគាត់ជានរណាទេបាទគាត់លាក់មែនទែនហើយគាត់លុកគាត់ຕົកបាទ not លុកបាទគាត់ຕົកតែប្រហែលតែ1លានដុល្លារដើម្បីគាត់ធ្វើការចាយវាយ support នៅការរស់នៅរបស់គាត់ហើយសួរថាគាត់សុបាយទេរហស្សនាមរបស់គាត់គឺ one of the happiest person in the world បាទគឺជាមនុស្សដែលមានភាពសុបាយរីករាយបំផុតនៅលើសកលលោកនៅក្នុងចំណោមមនុស្សដែលគេចាត់ទុកថាទទួលបានភាពសុបាយរីករាយខ្លាំងជាងគេដោយសារតែគាត់បានបរិច្ចាគបានទ្រព្យសម្បត្តិរបស់គាត់ទូទាំង10 billion បាទគាត់បរិច្ចាគទាំងអស់ក៏ទុកប្រហែលជា1លានដើម្បីគាត់រស់នៅហើយក្រុមហ៊ុនរបស់គាត់រកបានកាន់តែច្រើនគាត់បរិច្ចាគកាន់តែច្រើនបាទហើយមនុស្សភាគច្រើនអាចស្គាល់គាត់ទេខ្ញុំក៏អាចស្គាល់គាត់ដែរបាទអ្នកខ្លះដូចបាទ Donald Trump net worth របស់គាត់តែ 3-4 billion មនុស្សល្បីពេញពិភពលោករហូតដល់ឥឡូវគាត់ខ្លាចជា president របស់សហរដ្ឋអាមេរិកប៉ុន្តែឆាប់ Finney គាត់មានណាបាទគាត់មានរហូតដល់10 billion ជាងហើយគាត់ធ្វើការបរិច្ចាគស្ទើរតែទាំងអស់ទុកតែ1លានដើម្បីគាត់រស់នៅហើយមនុស្សអសិលស្គាល់គាត់ដោយសារតែទម្លាប់នៅក្នុងការរស់នៅរបស់គាត់គឺបែបផ្សេងគាត់រកឃើញប្រភពនៃពាក្យថាមានរបស់គាត់គឺមានតាមរយៈការឲ្យបាទដូចខ្ញុំនិយាយពីខាងដើមយុទ្ធសាស្ត្រខាងដើមគឺជួយអ្នកដទៃបាទជួយនៅក្នុងទម្រង់ណាមួយដែលយើងអាចជួយបានជួយតាមរយៈការបរិច្ចាគកម្លាំងពេលវេលាបាទជួយតាមរយៈការបរិច្ចាគឈាមបើសិនជាយើងអាចទៅរួចបាទជួយខ្លួនឯងឲ្យមានសុខភាពល្អហាត់ប្រាណឲ្យមានសុខភាពល្អហើយយើងអាចជួយកុមារដែលគាត់មានបញ្ហាសុខភាពទៀតតាមរយៈការបរិច្ចាគឈាមទៅឲ្យគាត់ធម៌ផាអានោះក៏ជួយដែរបាទសម្រាប់ខ្ញុំនៅពេលដែលខ្ញុំបរិច្ចាគឈាមមានអារម្មណ៍ល្អមែនទែនមានអារម្មណ៍រំភើបគិតថាសាច់ឈាមរបស់ខ្ញុំដែលឪពុកម្ដាយរបស់ខ្ញុំគាត់មើលការខុសត្រូវគាត់ថែទាំតាំងពីតូចរហូតមកដល់ពេលនេះមិនត្រឹមតែខ្ញុំជួយខ្លួនឯងខ្ញុំមានសុខភាពល្អទេខ្ញុំអាចជួយអ្នកដទៃបានទៀតហើយក៏ខ្ញុំសូមចូលរួមនៅក្នុងការកោតសរសើរបាទចូលរួមសម្ដែងនៅការដឹងគុណក្នុងនាមខ្ញុំជាខ្មែរចូលរួមនៅក្នុងការសាទរចូលរួមនៅក្នុងការទឹកសាលដល់បងប្អូនបាទរាប់ម៉ឺនអ្នកនៅស្រុកខ្មែរដែលគាត់បន្តនៅក្នុងការចូលរួមជួយបរិច្ចាគទៅដល់មន្ទីរពេទ្យកុធបុផាក្តីទៅដល់មន្ទីរពេទ្យផ្សេងៗក្តីបាទនេះគឺជាអ្វីមួយដែលខ្ញុំមើលឃើញថាផ្ដល់នៅសេចក្តីសុខផ្លូវចិត្តមួយដ៏ធំធេងដោយសារយើងបរិច្ចាគនៅសាច់សោះសាច់ស្រស់បាទអត់សោះបាទសាច់ស្រស់ឈាមស្រស់របស់យើងដើម្បីជួយអ្នកដទៃអូខេបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះហើយនៅពេលនេះបាទសូមជួយផ្ដល់នៅ comment ខាងក្រោមផងថាតើកម្មវិធីរបស់យើងបាទនៅថ្ងៃនេះបងប្អូនមានអារម្មណ៍យ៉ាងណាដែរជាមួយនឹងកម្មវិធីរបស់យើងនៅថ្ងៃនេះបាទមានការសិក្សារៀនសូត្រមានចំណេះដឹងអីថ្មីខ្លះបាទសូមជួយ comment នៅខាងក្រោមមុនពេលយើង say bye bye បាទមុនពេលយើង say good night បាទអញ្ចឹងសូមជួយ comment នៅខាងក្រោមផងបាទហើយខ្ញុំសូមធ្វើការអនុញ្ញាតដើម្បីឆែកមើលថាបងប្អូនណាខ្លះដែលមាន comment អីប្លែកខ្ញុំនឹងធ្វើការឆ្លើយតបមានសំណួរអីដែលខ្ញុំអាចលើកយកជាការដោះស្រាយជូនបានយើងអាចដោះស្រាយនៅពេលនេះឬក៏ដោយសារតែពេលវេលារៀងច្រើនហើយយើងអាចទុកទៅពេលក្រោយក៏បានបាទអូខេបាទបណ្ឌិតបាទចង់ចូល YouTube ផាញ់អូលីវអាស៊ីតអូខេបាទអរគុណច្រើនបាទទុកមកកៅអីបាទបងណាលីនបាទអរគុណច្រើនសម្រាប់ comment បាទបាទប៊ុនកាអូខេបាទម៉ាដាម President សុចិន្តាបាទអរគុណច្រើនសម្រាប់ការចូលរួម comment បាទអរគុណច្រើនសម្រាប់ការចូលរួមគាំទ្រតាមរយៈការសិក្សារៀនសូត្រជាមួយនឹងខ្ញុំបាទបងស្រីកំសុនបាទនៅសៀមរាបបាទអរគុណច្រើនដែលបងស្រីបន្តនៅក្នុងការទស្សនាសិក្សារៀនសូត្របាទ
ខ្មែរអង្គរបាទខ្មែរអង្គរបាទអរគុណច្រើនបាទសម្រាប់ការផ្ដល់នៅ comment បាទសូមជួយផ្ដល់ feedback ឲ្យខ្ញុំផងថាតើកម្មវិធីរបស់ខ្ញុំកន្លងមកមានចំណុចអីខ្លះដែលខ្ញុំអាចធ្វើឲ្យកាន់តែប្រសើរបាទអាច message មក page របស់ខ្ញុំក៏បានឬក៏ comment នៅខាងក្រោមនេះក៏បានតើមានអីខ្លះដែលខ្ញុំអាចធ្វើការកែលម្អដើម្បីឲ្យកាន់តែប្រសើរនៅថ្ងៃអនាគតពួកឯងខ្ញុំមានឆន្ទៈនៅក្នុងការបន្តធ្វើជាបន្តបន្តបាទជាចំណែកមួយនៅក្នុងការចូលរួមជួយទៅដល់សង្គមរបស់យើងទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានបាទនៅពេលនេះខ្ញុំអាយុ36 37បាទខ្ញុំអត់លាក់ទេអញ្ចឹងយ៉ាងច្រើនខ្ញុំនៅរហូតដល់80 90អញ្ចឹងពេលវេលាដែលខ្ញុំនៅសេសសល់ពាក់កណ្ដាលជីវិតរបស់ខ្ញុំនេះគឺខ្ញុំត្រូវចូលរួមជួយសង្គមឲ្យបានច្រើនបាទហើយជួយខ្លួនឯងឲ្យបានច្រើនដែរសម្រាប់ខ្ញុំការជួយខ្លួនឯងហាក់ដូចជាមិនមែនជាបញ្ហាអីទៀតទេបាទពីមុនខ្ញុំគិតថាបញ្ហានៅពេលដែលខ្វះលុយបង់ថ្លៃផ្ទះខ្វះអីមើលទៅពោពេញទៅដោយបញ្ហាប៉ុន្តែដោយសារតែខ្ញុំដើរសិក្សារៀនសូត្របានច្រើនពិសេសទៅកម្មវិធីធំធំបាទពេលខ្លះ2ថ្ងៃ2000ដុល្លារកម្មវិធីបាទបង់ចិត្ត10000ដុល្លារក៏ខ្ញុំហ៊ានរៀនចឹងមានអារម្មណ៍ថាខ្ញុំមើលដំណោះស្រាយបានច្រើនតកតជាមួយនឹងបញ្ហាដែលខ្ញុំជួបប្រទះនៅក្នុងជីវិតរបស់ខ្ញុំរហូតដល់ពេលបច្ចុប្បន្នបាទដំណោះស្រាយហាក់ដូចជាសម្រាប់តែខ្លួនឯងសម្រាប់ក្រុមគ្រួសារដូចអត់បញ្ហាអីទៀតទេបាទវាមានភាពគ្រប់យើងមានភាពគ្រប់គ្រាន់នៅក្នុងកម្រិតមួយដែលយើងអាចទទួលយកបានមិនហំហានហឹកធាក់អីមកអស្ចារ្យណាស់ណាទេប៉ុន្តែនៅក្នុងកម្រិតមួយដែលយើងអាចទទួលយកបានបើប្រៀបធៀបតាំងពីខ្ញុំនៅក្មេងនៅតូចតូចដែលម្ដាយពោឆ្លងភូមិមួយទៅភូមិមួយធ្លាប់ដើរខ្ចីអង្គរគេខ្ចីលុយគេតាំងពីខ្ញុំនៅតូចបាទប្រៀបធៀបឥឡូវខ្ញុំមានអារម្មណ៍ថាបាទមានភាពខុសប្លែកគ្នាមែនទែនបាទអញ្ចឹងខ្ញុំពេញចិត្តជាមួយអ្វីដែលខ្ញុំទទួលបានហើយអ្វីដែលខ្ញុំត្រូវធ្វើគឺជួយមនុស្សឲ្យបានច្រើនបាទទៅតាមសកម្មភាពមួយចំនួនដែលខ្ញុំអាចធ្វើបានដូចពេលនេះខ្ញុំធ្វើវីដេអូ live ហើយក៏ឆ្លៀតនៅក្នុងការផ្ដល់នៅឱកាសនៅក្នុងការសិក្សាដើម្បីយើងរីកចម្រើនទៅជាមួយគ្នាមកកម្រិតលឿនជាងនឹងទៅទៀតគឺតាមរយៈកម្មវិធីរបស់ខ្ញុំដែលខ្ញុំបាន design combine ចូលគ្នានៅស្ត្រាត់នៅចិត្តសាស្ត្រនៅចិត្តសាស្ត្រនៅក្នុងការកំណត់នៅផែនទីជីវិតកំណត់នៅផែនទីផ្នែកអរិយវត្ថុកំណត់នៅផែនទីក្រុមគ្រួសារដើម្បីយើងដើរទៅប្រកបដោយភាពរីកចម្រើនជោគជ័យប្រកបដោយភាពរលូនហើយបាទលើកទឹកចិត្តឲ្យបងប្អូនយើងបាទសូមជួយផ្ដល់មេដៃសូមជួយផ្ដល់នៅសញ្ញាបេះដូងដល់បាទអ្នកស្ម័គ្រចិត្តរបស់យើងផងបាទបាទកែវបណ្ឌិតបាទគាត់ធ្វើនៅអំពើល្អមួយតាមរយៈការជួយរួមជួយពិសេសសម្រាប់ថ្ងៃនេះបាទកម្មវិធីរបស់យើងថ្ងៃនេះគឺយុទ្ធសាស្ត្រទី5គឺយើងត្រូវជួយអ្នកដតីបាទអញ្ចឹងគាត់ជួយអ្នកដតីតាមរយៈការជួយរួមសង្ខេបសម្រាប់បងប្អូនយើងដែលថាខ្ញុំមិនបានសរសេរនៅលើ whiteboard ទេប៉ុន្តែគាត់ជួយនៅក្នុងការធ្វើការ comment អញ្ចឹងខ្ញុំជាទូទៅខ្ញុំតែងតែ design កម្មវិធីដែលបង្កប់យុទ្ធសាស្ត្រដែលខ្ញុំបានបង្វឹកចូលទៅក្នុងការបង្វឹករបស់ខ្ញុំមានន័យថាអូម៉ាថានៅពេលនេះខ្ញុំនិយាយថាដើម្បីយើងទទួលបានអភិបមានបាននៅពេលនេះគឺយើងអ្វីដែលលោកបណ្ឌិតកំពុងទទួលបានគឺទទួលបាននៃក្តីស្រឡាញ់ការរាប់អានការដឹងគុណពីបងប្អូនយើងផ្សេងទៀតបាទនោះហើយគឺជាភាពមានបានមួយដែលគាត់នៅពេលនេះខ្ញុំជឿថាលោកបណ្ឌិតគាត់មានអារម្មណ៍សប្បាយរីករាយបាទជាមួយនឹងការដឹងគុណជាមួយនឹងក្តីស្រឡាញ់ការរាប់អានពីបងប្អូនយើងផ្សេងទៀតដែលបានផ្ដល់នូវសញ្ញាបេះដូងមកមេដៃបាទគាត់មានអារម្មណ៍សប្បាយបាទអញ្ចឹងនេះហើយគឺជាអ្វីមួយដែលបង្កើតឲ្យមាននៅអារម្មណ៍បាទនៅ the state of mind គេថាអារម្មណ៍បាទស្ថានភាពនៃគំនិតនៃចិត្តរបស់យើងដែលយើងមានអារម្មណ៍ថាយើងទទួលបាននៅភាពមានបានបាទមានបានមិនមែនតែលុយទេបាទយើងក៏មើលតែរឿងតែលុយតែមុខបាទភាពមានបានគឺមានបានការគោរពការឲ្យតម្លៃការស្រឡាញ់ការបង្កើតនូវភេតរភាពឬក៏ការសាមគ្គីបាទនោះហើយគឺជាភាពមានបានដែលយើងអាចទទួលបានពីគ្នានឹងគ្នានៅក្នុងជីវិតរបស់យើងអូខេបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះហើយខ្ញុំជឿជាក់ថាអស់លោកសិស្សបងប្អូនយើងទទួលបានអត្ថប្រយោជន៍ចេញពីការបាយចាយរបស់ខ្ញុំហើយសូមកុំភ្លេចបាទសូមកុំភ្លេចចាប់យកឱកាសដ៏ពិសេសនេះដើម្បីចូលរួមសិក្សាជាមួយខ្ញុំនៅ YouTube Panyo ហើយមុនពេលថ្ងៃទី8ខែមីនានេះបងប្អូនយើងនឹងទទួលបានការបញ្ចុះតម្លៃពិសេសពីកម្មវិធីរបស់យើងហើយយើងនឹងជួបគ្នាក្នុងពេលឆាប់ឆាប់ហើយថ្ងៃស្អែកបាទថ្ងៃស្អែកប្រហែលជាអាស្រ័យទៅតាមពេលវេលាដោយសារថ្ងៃស្អែកខ្ញុំមាន conference call រវាង
CashFlow Club Cambodia Alliance ដែលមានអ្នកទាំងនៅភ្នំពេញទាំងនៅកូរ៉េទាំងនៅសៀមរាបបាទយើងនឹងមានកម្មវិធីបាទពិភាក្សារៀបចំយុទ្ធសាស្ត្រនៅក្នុងការជួយបងប្អូនយើងហើយពិសេសខ្ញុំមានទូរទស្សន៍នៅក្នុងការផ្ដល់នៅ advice ផ្ដល់នៅ guidance ដែលធ្វើម៉េចកុំឲ្យបងប្អូនយើងដែលយក CashFlow Club យកទៅធ្វើប្រឆាំងអំពីក្រមសីលធម៌អំពី code of honor បាទ code of conduct របស់រដ្ឋាភិបាល Asia ដែលអ្វីដែលយើងធ្វើគឺយើងធ្វើប្រកបដោយភាពសុចរិតភាពយើងប្រកាន់គោលការណ៍មួយគឺយើងចង់មានពិតប្រាកដប៉ុន្តែយើងមិនមានឆាប់ទេបាទយើងទៅសឹមប៉ុន្តែយើងសុបាយប្រៀបបានដូចអ្នករត់ម៉ារ៉ាតុនអញ្ចឹងអ្នកខ្លះរត់ចង់អស់ខ្យល់ប៉ុន្តែបើអ្នករត់តាមបែបឈីបាទគាត់រត់ទៅសឹមគាត់មើលនាយមើលអាយមើលព្រៃព្រឹក្សាបាទមើលសម្រស់នារីស្អាតស្អាតនៅជុំវិញហើយគាត់អាចរត់បានដល់ទិសដៅដូចគេដូចឯងដែរហើយគាត់សុខចិត្តទៀតបាទតែអ្នកខ្លះគាត់ចង់មានឆាប់ទៅវឹកវឹកវឹកដួលព្រុសវឹកវឹកដួលព្រុសបាទអញ្ចឹងយើងកុំចង់បើសិនជាយើងមានលឿនបានប៉ុន្តែកុំមានឆាប់បាទអ្នក get rich fast get rich quick ខុសគ្នា fast មានន័យថានៅពេលដែលមានឱកាសល្អយើងចាប់យកមកប្រើយើងទៅបាទ get rich quick ហ្នឹងសំឡឹងមើលតែរហូតមើលតែអស់លោកឱកាសអីដែលដាក់ទៅមួយខែបាន 10% 20% ដាក់បាទដាក់ចុះឡើងដូចអនឡាញកន្លងមកដាក់បាទបាទអញ្ចឹងខ្ញុំមានទូរនទីមួយនៅក្នុងការធ្វើឲ្យបងប្អូនយើងដែលយក Cashflow Club Cambodia ដែលស្ថិតក្រោមការជួយសម្របសម្រួលការដឹកនាំពីខ្ញុំគាត់ធ្វើស្របជាមួយនឹងគោលការណ៍ដើមរបស់រាជរដ្ឋដែលជួយទៅដល់ការសិក្សារៀនសូត្រប្រកបដោយភាពសុវត្ថិភាពសម្រាប់បងប្អូនយើងដែលចូលទៅបាទហើយនៅភ្នំពេញយើងនឹងមានកម្មវិធីនៅថ្ងៃទី12បាទអូខេបាទអរគុណច្រើនបាទបាទម្ដាមសុចិន្តាបាទពួកខ្ញុំនឹងរៀបចំ register ទុកជូនម្ដាមមួយនៅថ្ងៃទី26បាទអរគុណច្រើនសម្រាប់ការចូលរួមជួយគាំទ្របាទអូខេខ្ញុំជឿថានៅថ្ងៃនេះខ្ញុំបានធ្វើអំពើល្អមួយតាមរយៈការបានចែកនៅចំណេះដឹងបទពិសោធន៍ជីវិតដែលខ្ញុំបានដឹងបានឃើញបានស្វែងយល់ជូនដល់បងប្អូនយើងបាទហើយសូមបន្តនៅក្នុងការជួយ share ខ្សែវីដេអូនេះដើម្បីឲ្យបងប្អូនយើងផ្សេងទៀតមានឱកាសនៅក្នុងការសិក្សារៀនសូត្រហើយខ្ញុំរំពឹងថាយើងនឹងជួបគ្នាជាបន្តបន្ទាប់ទាំងជួបផ្ទាល់បាទទាំងជួបតាមរយៈ live ហើយពិសេសបងប្អូនយើងនៅក្នុង Mastery 2.0 YouTube 2.0បាទ CashFlow Club Cambodia យើងនឹងជួបផ្ទាល់ហើយខ្ញុំនឹងរៀបចំកម្មវិធីបាទល្អល្អសម្រាប់ជួយបងប្អូនយើងដោយសារនៅពេលបច្ចុប្បន្នយើងឃើញថាអ្នកដែលគាត់ជួបរៀនពីខ្ញុំគាត់ទទួលបានលទ្ធផលល្អអញ្ចឹងខ្ញុំត្រូវតែបន្តបាទបន្តនៅពេលដែលខ្ញុំមានកម្លាំងកំហែងគ្រប់គ្រាន់គឺខ្ញុំត្រូវប្រឹងបាទទាំងយប់ទាំងថ្ងៃដើម្បីបំរើមនុស្សឲ្យបានច្រើនបាទទូនទីរបស់យើងជាមនុស្សគឺត្រូវបំរើមនុស្សដតីទៀតបាទដើម្បីយើងទទួលបានភាពរីកចម្រើនលោកណាតាយើងបំរើអ្នកដតីបាទបំរើនៅក្នុងដូចទៅពេលនេះគឺខ្ញុំបំរើទៅដល់ការសិក្សារៀនសូត្ររបស់លោកសីបងប្អូនយើងបាទអូខេបាទជួបគ្នានៅថ្ងៃទី26ខែ3អស់លោកសីនឹងទទួលបានសិទ្ធិនេះតាមរយៈការចូលរួមហើយខ្ញុំជឿជាក់ថាអស់លោកសីនឹងពេញចិត្តនៅកម្មវិធីរបស់យើងនៅថ្ងៃនេះហើយពិសេសនៅថ្ងៃទី26យើងនឹងទទួលបាននូវការរីកចម្រើនជាដុំកំភួនបាទអរគុណច្រើន Good night បាទរាត្រីសុខស្ដី Live your life as a mastery not a misery ខ្ញុំបាទខំពិសិដ្ឋសូមអរគុណច្រើនបាទសូមជម្រាបលា